ធូបប្រុសថាយើងធូបប្រុសអឺអឺអឺចាំទៅជឿគេដែរចាំសំណាងធូបគេណៃថតទៅចាំបានល្អមកខាងណាគេណាចៅវាយណាគេណាប្រថាឲ្យចូលផ្នែកខោសំតោះមិនគេសំឡាញ់ទេបងមកមិនទេមកបងគេសុកចិត្តថ្មី play អូចាមិនធ្លាប់មានជាមួយនឹង hot dog 1 2 3ជា hot dog ចំនួនថ្មីដែលមានការសម្រិតសម្ដាងនិងលាយគ្រឿងពិសេសពីចុងភៅប្រជាដែលមានបទពិសោធន៍ជាង30ឆ្នាំ hot dog 1 2 3មានពីររសជាតិ hot dog 1 2 3រសជាតិហឹរនិង hot dog 1 2 3រសជាតិផ្អែមហឹរ hot dog 1 2 3ជាតិអីជាតិយ៉ាងនេះបងអែងបងអែងចង់កាត់ខ្លៃមែនកាត់ខ្លៃគេបងអែងចង់លោតទាំងដងនឹងមែនជ្រៅណាអត់ទេបងមិនកាត់ខ្លៃដល់ស្នាក់នឹងទេបងអង្គុយមើលខ្ចង់បើកមាត់គ្នាតើអូយអញ្ចឹងឯងខ្ញុំខំតែភ័យខ្ញុំមិនស្លាប់ខ្លួនដោយសារស្នេហាទេគិតអញ្ចឹងណាល្អហើយបងគិតអញ្ចឹងហើយប្រុសពេញដីស្រីពេញកោអត់ដល់ពេជ្រមួយក៏បងងាប់ដែរត្រូវហើយឲ្យមេដៃមួយទឹកចិត្តវិញស្នេហ៍ទឹកលុយទេធ្វើម៉េចបើមិនមែនគូបងឯងសង្ស័យគូបងឯងនៅចិត្តចិត្តនឹងដឹងចិត្តចិត្តណាមិនខ្ញុំមើលមិនឃើញភ្នែកខ្វាក់មែនណាអូញ៉ាំម៉េចទេមីងថ្ងៃណាបានអីលក់កុំមកសួរបានលក់មិនទិញផងចាំបលក់កថាខ្ញុំដើមទិញយកធ្វើអីខ្ញុំឥឡូវខ្ញុំអាចចង់ទិញអីចាំមីងលក់ឲ្យខ្សែកមេះអីមកបងខ្ញុំទិញខ្សែកមេះមីងដែរមានពីរកាល់ចង់ជិញកវល់អីយោមីងអាហ្នឹងក៏អត់ហើយមីងឯងមានអីដែលត្រូវលក់មានតកអាសពតអីហ្នឹងសពតខ្ញុំដើមទិញយកមកធ្វើអីទេបើខ្ញុំចេះស្លៀកផងឥឡូវខ្ញុំអាចទិញពេងអត់មីងលក់ពេងឲ្យនៅផ្ទះខ្ញុំហ៎ប្រាទឹកស្អាតហ្នឹងមិនដឹងទិញពេងយកមកធ្វើអីផងខ្ញុំអាចអត់របស់មីងមិនទិញសោះបើរបស់មែនឯងខ្ញុំមិនត្រូវទិញណាមីងអញ្ចឹងទៅសុខក៏ដែរហើយស្បើចឹងទៅណាមិនឃើញពេអូចោលលួយប្រើយលួយគេតៃកុំជឿបងប្អូនតាមពិតណាលួយគេតេទីទីណាសត្វខ្លួនតតែទេណែហើយណាលួយបុកហើយប្រកាន់ហ្នឹងឈប់លួយឈប់អីឯងហើយមិនបានឈប់លក់វិញយោលក់អីទៀតបើអពេកបានប្តីហ្នឹងបានប្តីឯងបានហើយហើយយើងហ៎កាន់ណាយោប្តីខ្ជិលយោហ៎ម៉ៃអីមានយោមែនមានតែមិនចង់យោស្មានតែមានយោមកកណោហើយអពេកហ៎បានប្តីនៅណាទៅសួរខ្លួនឯងមិនសួរអីខ្ញុំហ៎យីថ្ងៃណាកុំមកល្អមកឡេះចាយខ្ញុំសួរមួយខ្លាហៀងអត់ហើយមកសួរចាយចាយមិនដឹងខ្លាចាយឃើញអីចឹងអូចាឃើញតើណោបងកុញញ៉ៃគ្នាជាមួយណាគេមនុស្សប្រុសមែនចៃហេឡូមកកងនេះជីតើមនុស្សចោលថៃអញមិនខឹងបងអីចោលណាស់មកជីគង់ទៅវាលឿនជាងអត់ទេចៃមនុស្សលឿនជាងអញកំពុងតែខ្ជិលដាវផងជីគង់វាយូរទៅទេសិនអញមកកញ្ញើម៉ៃហេចំអត់ស្អីទៀតចាំតិចពលឹងចេញទៅស៊ីផ្លិតបាទចេញឲ្យផុតពីមុខខ្ញុំមកមិនមិនទៅតែអូនឯងឲ្យបងចេញផាត់ពីមុខតើចេះឆ្ងាយពីខ្ញុំមកខ្ញុំមិនសប្បាយចិត្តទេស្អីវិញនឹងយកតែមិនដឹងទេស្អីរីពួកនេះបែកបែកទួប្រុសណាមិញមានបានទូកណាចៃលោកទូកឈូប្រាប់ថាយើងទូប្រុសចាំទៅជឿគេដែរចាំសំណាងធូបគេណៃថតទៅចាំបានល្អ
អូយលេងចឹងហ្មងហើយអូនជីកងាត់អាតេះអាជីតេះមកឡើងជីមកណាចង់ទៅណាបងជូនទៅទៅតែងអាយញ៉ាំនឹងហើយមកបងជូនទៅទៅក្បាលដែរម៉េចខំគ្នាទៀតចុះវាយគ្នាទៀតប្រថាឲ្យចូលគ្នាថើបមិនឃើញស្រីឆែកយើងចេញណាឯងទេឯងកុំថាមុខស្អីហេឯងសុំទៅមើលដល់មកគឺដល់ហ៎មិនមិនទៅទៅទៅក្បាលឡាញ់ហីបើគេមិនជីផងគេទៅបាត់ហ៎សំតោះមិនគេសំឡាញ់ទេមិនមកនិយាយមកបងគេសុខចិត្តបងប្អូនតែងម្ដងពីប្រអមចាបានញ៉ាំបានយូរអូនអូនឯងឃើញមិត្តភក្តិបងឯងអត់អត់ឃើញផងហើយញ៉ាំសាច់ក្រឡាគេមួយពីរបីទៀតណាចាព្រោះវាឆ្ងាញ់ហ្នឹងណាហើយនៅសច្រើននោះនឹងអូនេះច្រើនតលៀហូបអត់ហូបតឲ្យតឲ្យរសជាតិហាលឆ្ងាញ់នេះហើយតិចតិចរសជាតិផ្អែមហើយក៏ឆ្ងាញ់ដែរហើយតិចតិចហើយផ្អែមតិចតិចទៀតបងប្អូនបើចង់ញ៉ាំសាច់ក្រដែលឆ្ងាញ់ត្រូវញ៉ាំសាច់ក្រឡាគី1 2 3បងប្អូនសាច់ក្រឡាគី1 2 3មានពីររសជាតិបើតែក្រូចនេះរសជាតិផ្អែមហើយនឹងពោះក្រហមនេះរសជាតិហឹរមួយកញ្ចប់នេះតែ500រៀលទេបងប្អូនតែ500រៀលទេតែមួយកញ្ចប់មានឡើង3គ្រាប់ក្នុងមួយប្រអប់ធំនេះមាននឹង50កញ្ចប់តូចតូចបើចង់ញ៉ាំសាច់ក្រៅដែលឆ្ងាញ់ណាត្រូវញ៉ាំសាច់ក្រៅឡាគី1 2 3យ៉ាប្រហែលថ្ងៃនេះបានញ៉ាំមិនមកដល់ដល់ទេណាចាំដឹងធ្វើស្អីផងឆ្មាត់ទីញ៉ាំមិនដឹងអីទៅជួសសង្សាចាស់ហ៎នេះណាថាទីរៃសង្សាចាស់មួយឯងហ្នឹងហើយប្រាប់ថាបងវ៉ាន់ទៅជួបសង្សាចាស់ទេទៅជួបឯងទៅមិនបាច់មកកុហកញ៉ាំទេប្រាប់ឯងត្រង់មកបើស្លាញ់គ្នាមិនຕົកចិត្តគ្នាមិនដឹងស្លាញ់ធ្វើស្អីទេមិនຕົកចិត្តមែនហ្នឹងឯងអើបើមិនຕົកចិត្តគ្នាតែមិនបាច់រស់នៅជាមួយគ្នាទេនិយាយហ្នឹងចង់មិននៃថាម៉េចលែងគ្នាមែនអើលែងទៅបើរស់នៅមិនຕົកចិត្តគ្នាអញ្ចឹងអូអញ្ចឹងតោះតែតែមេភូមិទៅផ្ដិតមេដៃតោះនិយាយយន់ទូទៅណាអើយបានញៀមវាផងដងទេខ្ញុំថាមកលៃវេហ្នឹងណានឹកអូនទើបឯងតរវាទៅហើយថ្ងៃនេះយាយអត់លៃវាលៃស្អីបានគ្នាលុយផងតើអត់លុយបាននៅផ្ទះសំយាយអើចាំបើអត់លុយទៅលៃមិនកើតខ្ញុំបន់ឲ្យយាយឯងអត់លុយចឹងដងថ្ងៃមកដាក់ទៅនេះឯងទៀតម៉ែខ្ញុំលៃលះគ្នាហើយលេងលេងពេញកាលលៃមិនហ្នឹងទៅបដិដមេដៃហើយអើវាល្មិចបើលៃគ្នាចាំនៅជាមួយគ្នាមិនទុកចិត្តគ្នាផងដឹករស់នៅទៅស្អីលែងគ្នាអញ្ចឹងទៅបានវាស្រួលទៅរស់ស្អីម៉ែម៉ែមើលកូនខ្ញុំខ្ញុំទៅធ្វើការលែងគ្នាអញ្ចឹងក្រោយអាអ្នកមើលកូននេះវាម៉ែម៉ែ